វិធីសាស្ត្រទី9ឬក៏របៀបទី9នៅក្នុងការព្យាបាលជំងឺលាត់កញ្ជ្រឹលតាមក្បួនតម្រាឱសថបុរាណខ្មែរយើងក្បួនដូនតាខ្មែរយើងគឺយើងប្រើជីងកាមជីនឹងវងនឹងត្រួយតកួនយកមកបុកផឹកកកាយណា